ស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងមកបរៀនអ្នកទាំងអស់គ្នាពីវិធីយក Roblox នៅក្នុង Block World ចឹងអ្នកទាំងអស់គ្នាអាចពវល់កង់ដើម្បីយក Roblox បានតែអ្នកទាំងអស់គ្នាត្រូវតែមើលវីដេអូសិនបានអាចពវល់កង់បានណាអ្នកទាំងអស់គ្នាហើយវិធីមួយទៀតគឺយើងគ្រាន់តែលេងហ្គេមដែលគេបានដាក់ឲ្យយើងលេងហ្នឹងណាទាំងអស់គ្នាចឹងអ្នកគ្នាអាចមើលបានហ្គេមណាដែលអ្នកគ្នាចង់លេងអ្នកគ្នាលេងបានអ្នកគ្នាប៉ុន្តែអ្នកគ្នាត្រូវតែចុចទៅតាម link របស់គេបានអាចយក Roblox នៅក្នុងហ្គេមហ្នឹងបានអ្នកទាំងអស់គ្នាហើយអ្នកទាំងអស់គ្នាក៏មានវិធីមួយទៀតគឺអ្នកគ្នាគ្រាន់តែចូលទៅ claim រាល់ថ្ងៃចឹងណាទាំងអស់គ្នាមួយអាទិត្យក៏យើង claim ម្ដងអ្នកគ្នាតែខ្ញុំ claim ឲ្យអស់ហើយចឹងទៅអ្នកទាំងអស់គ្នាអាច claim មួយអាទិត្យម្ដងបានអ្នកទាំងអស់គ្នាក៏អាចធ្វើវីដេអូដែលតាក់ទងជាមួយនឹង Block World បានដែរអ្នកទាំងអស់គ្នាតែគ្រាន់តែអ្នកទាំងអស់គ្នាភ្ជាប់ account នេះជាមួយនឹង Block World អ្នកគ្នាអាចធ្វើបានហើយចំពោះការធ្វើអ្នកគ្នាគឺមក view បាន100 blink អញ្ចឹងណាអ្នកទាំងអស់គ្នាយើងភ្ជាប់ account ជាមួយនឹង Block World គឺអាចធ្វើបានហើយណាអ្នកទាំងអស់គ្នាបើអ្នកទាំងអស់គ្នាមានសំណួរអាចសួរបាន bye bye.